uh, object pronoun yeah I'm sorry subject pronoun he subject pronoun he mình tao chỉ object pronoun cứ him yeah I'm sorry yeah dương mưa nó không có sẵn subject pronoun they chẳng subject pronoun cứ they object pronoun rồi bỏ they cứ them object pronoun rồi bỏ they cứ them សួស្តីបងប្អូនទាំងអស់គ្នាយើងមករៀនអំពីវេយ្យាករណ៍តាមលំដាប់លេខរៀងផ្ដើមចេញពីវេយ្យាករណ៍កម្រិតដំបូងគេតោះឥឡូវយើងមកមើលទាំងអស់គ្នាមុននឹងយើងចូលទៅដល់វេយ្យាករណ៍ធំជាបន្តយើងមករៀនអំពី pronoun ស្អីទៅដែលហៅថា pronoun នៅក្នុងកន្លែងនេះវាជាទម្រង់ pronoun មួយហើយទម្រង់ pronoun នេះវាមានយើងមានទាំងអស់4 pronoun អញ្ចឹងយើងមើល pronoun 4ចំណែកធំហើយនៅក្នុង pronoun របស់យើងមាន7 pronoun អូខេអញ្ចឹង pronoun នេះគឺយើងមើលទាំងអស់គ្នាយើងមាន subject pronoun ទី1គឺ subject pronoun object pronoun possessive adjective possessive pronoun អញ្ចឹងនៅក្នុង possessive adjective នេះគេឲ្យឈ្មោះទៅជា possessive adjective វិញអត់មានជា pronoun ទេអញ្ចឹងនៅក្នុង possessive pronoun ធម្មតាអូខេអញ្ចឹងយើងមើលដំបូងគេអញ្ចឹង pronoun យើងមានទាំងអស់ 7 I you we they he she it pronoun របស់យើងមាន 7 នឹងជា pronoun អូខេអញ្ចឹងអានេះគេហៅថាជា subject pronoun subject pronoun អញ្ចឹងបន្ទាប់ពី subject pronoun មកយើងមើល object pronoun អញ្ចឹង object pronoun យើងមាន 7 ដែរដូចគ្នាហើយបន្ទាប់មកទៀតគឺវាមាន possessive adjective អញ្ចឹងនៅក្នុង possessive adjective នេះគឺមានទាំង 7 ដូចគ្នាដែរហើយបន្ទាប់មកទៀតក្រោយគេយើងមាន possessive pronoun អញ្ចឹង possessive pronoun គឺយើងមាន 7 ដូចគ្នាដែរអូខេអញ្ចឹងជាដំបូងយើងមើល subject pronoun I ទៅជា object pronoun me កាលណាយើងប្រើ object pronoun me possessive adjective របស់ I គឺ my possessive pronoun របស់ I គឺ mine subject pronoun you អញ្ចឹង object pronoun របស់ you គឺ you ដដែល possessive adjective របស់ you គឺ your នៅក្នុង possessive pronoun របស់ your គឺ yours subject pronoun we នៅក្នុង object pronoun us possessive adjective our ឬក៏ our possessive pronoun ours subject pronoun they subject pronoun they object pronoun របស់ they them គឺ them possessive adjective របស់ they គឺ their possessive pronoun របស់ they គឺ theirs នៅក្នុង subject pronoun he object pronoun របស់ពាក្យ he គឺ him ហើយ possessive adjective របស់ពាក្យ he គឺ his possessive pronoun របស់ពាក្យ he គឺ his ដូចគ្នាដែរ his នៅក្នុង possessive adjective និង possessive pronoun គឺដូចគ្នាobject pronoun I'm sorry subject pronoun he subject pronoun he មិញទៅជា object pronoun គឺ him I'm sorry យើងមើលនៅក្នុង lesson subject pronoun they អញ្ចឹង subject pronoun គឺ they object pronoun របស់ they គឺ them object pronoun របស់ they គឺ them ហើយ possessive
adjective របស់ they គឺ there possessive pronoun របស់ they គឺ theirs អូខេចឹងយើងមកមើលពាក្យ he I'm sorry យ៉ាមិញដូចជាជន់គ្នាជាមួយនឹងនេះចឹងយើងមើលពាក្យ he subject pronoun he ដល់ពេល object pronoun របស់ he គឺ him object pronoun របស់ he គឺ him possessive adjective របស់ he គឺ his possessive pronoun របស់ he គឺ his នេះគឺដូចគ្នា his នេះពីរនេះ possessive adjective ជាមួយនឹង possessive pronoun គឺដូចគ្នាសរសេរដូចគ្នាអានដូចគ្នាអូខេបន្តទៀត subject pronoun ze នៅក្នុង object pronoun គឺ her ប្រើជា object pronoun គឺ her possessive adjective គឺ her possessive adjective របស់ ze គឺ her ដោយ possessive pronoun របស់ ze គឺ hers មាន hers subject pronoun it object pronoun របស់ it គឺ it ដដែល possessive adjective របស់ពាក្យ it គឺ its possessive pronoun របស់ពាក្យ it គឺ its អូខេចឹងនៅក្នុងកន្លែងនេះយើងមើលនៅក្នុង2នេះក្នុងប្រឡោះ2នេះ possessive adjective ជាមួយនឹង possessive pronoun អញ្ចឹងអានេះsubject pronoun ជាមួយនឹង object pronoun យើងមើល2ប្រឡោះអូខេអញ្ចឹងteacher បញ្យល់អានេះមុនអញ្ចឹង I ជាប្រធានកាលណាយើងប្រើជាកម្មបទគឺ me you ជាប្រធានកាលណាយើងប្រើ you ជាកម្មបទគឺ you នេះបាទ you ដូចគ្នាដែរមួយជាប្រធានមួយជាកម្មបទ we ជាប្រធានកាលណាយើងប្រើជា we នេះយកទៅប្រើវាជាកម្មបទគឺ us អត់នៅ we ទៀតទេគឺ us they ប្រើវាជាប្រធានកាលណា they នេះវាដើរតួទៅជាកម្មបទគឺ them នៅខាងចុងល្បះគឺ them he ដើរតួជាប្រធាននៅខាងដើមល្បះកាលណាវាទៅជាកម្មបទនៅខាងចុងល្បះគឺ him កាលណាយើងយកវាយក he នេះប្រើដាក់នៅខាងចុងល្បះគឺអត់ដាក់ he ទេដាក់ him អូខេ z វាជាប្រធាននៅខាងដើមល្បះដល់កាលណាវាคล้ายទៅជាកម្មបទគឺ her នៅខាងចុងល្បះអូខេ it នៅជាប្រធាន it ទៅជាកម្មបទក៏ it ដដែលអូខេអញ្ចឹងយើងមកមើលពីប្រឡោះនេះនៅក្នុងពីរប្រឡោះនេះគឺ possessive adjective ជាមួយនឹង possessive pronoun តើវាមានការប្រើប្រាស់ខុសគ្នាដូចម្ដេចអញ្ចឹងនៅក្នុង possessive adjective នេះមានន័យជាភាសាខ្មែររបស់យើងថាគុណនាមម្ចាស់កម្មសិទ្ធិកន្លែងនេះគឺប្រឡោះនេះគឺជាគុណនាមម្ចាស់កម្មសិទ្ធិអញ្ចឹងគ្រប់ my your our their his her its ទាំងអស់នេះគឺជាគុណនាមម្ចាស់កម្មសិទ្ធិអញ្ចឹង teacher សូមបញ្ជាក់ថាបើកាលណាវាដើរតួជាគុណនាមម្ចាស់កម្មសិទ្ធិហើយគឺវាដាច់ខាតត្រូវតែមាននាមនៅពីក្រោយវាជានិច្ចមាននាមឧទាហរណ៍ my pen your pen our pen their pen his pen her pen its pen អញ្ចឹងមាននាមនៅពីក្រោយវាជានិច្ចវាមិនអាចឈរនៅតែឯងបានទេត្រូវដាច់ខាតត្រូវតែមាននាមនៅពីក្រោយវាជានិច្ចនេះឲ្យឈ្មោះថា possessive adjective ដល់មកក្នុងកន្លែង possessive pronoun វិញអញ្ចឹង possessive pronoun វាជាសព្វនាមអញ្ចឹង possessive pronoun វាជាសព្វនាមម្ចាស់កម្មសិទ្ធិពាក្យថាសព្វនាមម្ចាស់កម្មសិទ្ធិមានន័យថាវាអាចឈរនៅតែឯងបានដោយមិនចាំបាច់ប្រើនាមនៅពីក្រោយមិនចាំបាច់ប្រើនាមពីក្រោយគ្រប់ទាំងអស់នោះទេមានទាំងអស់នេះគឺមិនចាំបាច់ប្រើនាមនៅពីក្រោយដូច possessive adjective នេះទេនេះគឺជាលក្ខណៈខុសគ្នារវាង possessive adjective ជាមួយនឹង possessive pronoun
ចឹង teacher សូមបញ្ជាក់ថាគ្រប់ possessive pronoun ទាំងអស់គឺចូលនៅតែឯងបានទាំងអស់ mine yours ours theirs his hers its ទាំងអស់នេះគឺអាចចូលនៅតែឯងបានមិនមានចាំបាច់ដាក់ noun នៅពីក្រោយនោះទេបាទអញ្ចឹង teacher សូមបញ្ជាក់គឺពីរប្រឡោះនេះមួយ subject pronoun ប្រើនៅខាងដើមរបស់មួយទៀត object pronoun យើងប្រើដាក់ខាងចុងរបស់ possessive adjective ពីរប្រឡោះជាមួយនឹង possessive pronoun មួយគឺ possessive adjective មិនអាចចូលនៅតែឯងបានទេត្រូវមាន noun នៅពីក្រោយជានិច្ចឯ possessive pronoun គឺអាចចូលនៅតែឯងបានមិនចាំបាច់ប្រើ noun នៅពីក្រោយទេអូខេអញ្ចឹងថ្ងៃនេះយើងមេរៀននេះយើងរៀនប៉ុណ្ណឹងអំពី pronoun ហើយនឹងចំណែកថ្នាក់នៃ pronoun ទាំង4នេះអញ្ចឹងយើងកត់សម្គាល់ថាយើងចង់ប្រើ pronoun មួយណាហើយ object possessive adjective និង possessive pronoun គោលបំណងនៅក្នុងការដែលយើងរៀនដើម្បីឲ្យដឹងនោះគឺពេលណាដែលយើងប្រើប្រធាន I object គឺត្រូវតែជា me ហើយ possessive adjective របស់ I ហ្នឹងគឺ my ហើយត្រូវតែមាន my ហើយមាន noun នៅពីក្រោយវាជានិច្ចបន្ទាប់មកទៀតពេលដែលយើងចង់ប្រើ possessive pronoun គឺមានន័យថាយើងអត់ចាំបាច់ដាក់អីនៅពីក្រោយទៀតទេគឺយើងប្រើតែឯងបានដូចជា mine របស់ខ្ញុំអញ្ចឹងវាជំនួសឲ្យវត្ថុឬក៏សម្ភារៈណាមួយតែមិនចាំបាច់ដាក់វត្ថុឬសម្ភារៈនោះពីក្រោយពាក្យនឹងទេអូខេនេះគឺជាការប្រើប្រាស់របស់ pronoun ហើយនឹងចំណែកថ្នាក់ pronoun ទាំង4នេះបាទអរគុណអញ្ចឹង teacher មានតែប៉ុណ្្នឹងទេហើយមានអីឆ្ងល់អាច comment សួរនៅខាងក្រោមវីដេអូ teacher នឹងបញ្យល់បន្ថែមលើ pronoun នឹងលើសព្វនាមនឹងបន្ថែមទៀតអូខេអញ្ចឹង see you the next lesson bye bye